ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរឿង3យ៉ាងដែលត្រូវចងចាំពេលដែលក្តីសុបិនរបស់អ្នកត្រូវបានបែកខ្ចាយព្រះគម្ពីរពង្សសាវតារខ្សត្រខ្សែទី1ជំពូក18ខ21លោកអេលីយ៉ាចូលទៅជិតប្រជាជនទាំងមូលរួចមានប្រសាសន៍ថាតើអ្នករាល់គ្នានៅស្ទាក់ស្ទើរដល់កាលណាទៀតប្រសិនបើព្រះម្ចាស់ជាព្រះពិតប្រកបមែនជួយគោរពបម្រើព្រះអង្គចុះហើយប្រសិនបើព្រះបាលជាព្រះវិញជួយគោរពព្រះបាលទៅពេលនោះប្រជាជនពុំបានឆ្លើយតបអ្វីឡើយក្នុងព្រះគម្ពីរពង្សសាវតារខ្សត្រខ្សែទី1ជំពូក18ខ21ព្រះម្ចាស់ស្ដាប់ជាទីមេត្រីតើលោកអ្នកត្រូវធ្វើអ្វីខ្លះនៅពេលដែលក្តីសុបិនរបស់អ្នកត្រូវបានបែកខ្ចាយនិងពេលដែលពាក្យអធិដ្ឋានរបស់អ្នកមិនត្រូវបានឆ្លើយតបឬបើកាន់តែជាក់លាក់តើអ្នកនឹងត្រូវធ្វើអ្វីខ្លះនៅពេលដែលអ្នកអធិដ្ឋានទូសូមព្រះជាម្ចាស់សម្រាប់អ្វីមួយប៉ុន្តែអ្នកមិនទទួលបានវាសោះអ្នកបានអធិដ្ឋានសូមឲ្យព្រះជាម្ចាស់ជួយអ្នកឲ្យឈ្នះការប្រកួតឬក៏ឈ្នះអ្វីមួយប៉ុន្តែក្រុមរបស់អ្នកបែរជាចាញ់អ្នកបានអធិដ្ឋានសូមថាអ្នកនឹងទទួលបានប្រាក់កម្ចីសម្រាប់ក្រុមហ៊ុនរបស់អ្នកប៉ុន្តែនៅវិនាទីចុងក្រោយទុនកម្ចីដែលគេបានសន្យាថាឲ្យអ្នកបែរជាមិនបានផ្ដល់ជូនទៅវិញពេលខ្លះអ្នកអធិដ្ឋានឲ្យអ្នកលក់ផ្ទះដាច់ហើយគេក៏បានប្រាប់ថានឹងយកលុយមកកក់ខ្លះប៉ុន្តែពេលថ្ងៃកក់លុយមកដល់ស្រាប់តែមិនឃើញអ្នកទិញបង្ហាញខ្លួនសោះហេតុអ្វីបានជាមិនអាចកើតឡើងទៅវិញពេលខ្លះទៀតលោកអ្នកក៏បានអធិដ្ឋានសូមឲ្យមានភាពជោគជ័យមានសុភមង្គលនៅក្នុងអាពាហ៍ពិពាហ៍របស់អ្នកប៉ុន្តែប្រពន្ធរបស់អ្នកបែរទៅជាជាប់ស្នេហ៍ជាមួយបុរសម្នាក់ផ្សេងទៀតឬក៏ប្តីរបស់អ្នកបែរជាជាប់ស្នេហ៍ជាមួយនារីម្នាក់ទៀតដែលធ្វើការជាមួយគាត់ហើយបានដើរចេញពីអ្នកដោយបន្សល់ទុកកូនពីរឲ្យអ្នកចិញ្ចឹមទៀតផងឬក៏លោកអ្នកបានអធិដ្ឋានសូមឲ្យកូនរបស់អ្នកបានជាសះស្បើយពីជំងឺប៉ុន្តែគាត់បែរជាស្លាប់បាត់ទៅវិញដែលជារឿងមួយដ៏ឈឺចាប់បំផុតសម្រាប់អ្នកដួងចិត្តរបស់អ្នកក៏ស្រែកឡើងថាអោព្រះម្ចាស់អើយតើទ្រង់គង់នៅឯណាជាការពិតព្រះជាម្ចាស់អាចប៉ះពើរឿងរ៉ាវទាំងឡាយដែលលោកអ្នកជួបឲ្យបានប្រសើរឡើងវិញប៉ុន្តែក្រោយមកទៀតពេលដែលពពកនៃភាពអាប់អួរនិងភាពសង្ស័យហុំព័ទ្ធគំនិតរបស់អ្នកអ្នកក៏ចាប់ដើមសួរម្ដងទៀតថាតើព្រះជាម្ចាស់គង់នៅឯណានៅពេលដែលក្តីសុបិនរបស់ខ្ញុំត្រូវបានខ្ទេចខ្ទាំព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់ពេលដែលយើងជួបស្ថានភាពដែលខ្ញុំបានពណ៌នាខាងលើអំបញ្ញមិញជានិច្ចកាលយើងភ្លេចនូវអ្វីដែលយើងដឹងដូច្នេះអ្វីដែលអ្នកត្រូវធ្វើគឺត្រូវប្រកាន់ខ្ជាប់តាមអ្វីដែលគំនិតរបស់អ្នកប្រាប់នោះវាប្រសើរជាងធ្វើតាមអ្វីដែលដួងចិត្តខ្ទេចខ្ទាំរបស់អ្នកបានប្រាប់អ្នកនៅពេលដែលក្តីសុបិនរបស់អ្នកបែកខ្ចាយហើយពាក្យអធិដ្ឋានរបស់អ្នកមិនទទួលចម្លើយសូមចាំថាជារឿយៗព្រះបន្ទូលសន្យារបស់ព្រះមានភាពចង្អៀតជាជាងសេចក្តីរំពឹងទុករបស់អ្នកនៅក្នុងន័យម្យ៉ាងទៀតគឺថាព្រះជាម្ចាស់មិនដែលសន្យាផ្ដល់ដល់អ្នកនូវអ្វីៗទាំងអស់ដែលអ្នកទូសូមនោះឡើយផ្ទុយទៅវិញទ្រង់បានសន្យាបំពេញសេចក្តីត្រូវការរបស់អ្នកទ្រង់បានសន្យាថាទ
្រង់នឹងមិនចាក់ចោលអ្នកឡើយទ្រង់បានសន្យាថាទ្រង់នឹងប្រទានសេចក្តីសុខសាន្តដល់អ្នកនៅពេលដែលអ្នករៀនទុកចិត្តលើព្រះអង្គទ្រង់បានសន្យាថាទ្រង់នឹងប្រទានការប្រោជានិងសេចក្តីសង្ឃឹមដល់អ្នកទ្រង់ក៏បានសន្យាទៀតថានឹងប្រទានដល់អ្នកនៅសេចក្តីធានាថាអំពើបាបរបស់អ្នកត្រូវបានអត់ទោសនិងធានាថាអ្នកនឹងរស់នៅក្នុងព្រះវត្តមានរបស់ទ្រង់អស់កលជានិច្ចជាថ្មីម្ដងទៀតនៅពេលដែលក្តីសុបិនរបស់អ្នកត្រូវបានបែកខ្ចាយហើយពាក្យអធិដ្ឋានរបស់អ្នកមិនត្រូវបានឆ្លើយតបចូរចាំថាសេចក្តីស្រឡាញ់របស់ទ្រង់សម្រាប់អ្នកនៅតែមានដដែលអ្នកអាចសួរថាអញ្ចឹងតើទ្រង់អាចស្រឡាញ់ខ្ញុំហើយមិនផ្ដល់ដល់ខ្ញុំនៅអ្វីដែលខ្ញុំទូសុំយ៉ាងដូចម្តេចបានប៉ុន្តែខ្ញុំចង់សួរលោកអ្នកវិញថាក្នុងនាមជាឪពុកម្ដាយតើអ្នកស្រឡាញ់កូនរបស់អ្នកដែរឬទេតើអ្នកផ្ដល់ឲ្យកូនរបស់អ្នកនៅអ្វីគ្រប់យ៉ាងដែលគេសូមពីអ្នកមែនទេសូមគិតស្រមៃបន្តិចជាមួយខ្ញុំតើមានមនុស្សប្រមាណអ្នកទៅនឹងឈរតម្រង់ជួរចាំចុះឈ្មោះដើម្បីក្លាយជាគ្រីស្ទបរិស័ទបើគេគ្រាន់តែទូសូមព្រះជាម្ចាស់សម្រាប់អ្វីមួយហើយគេបានទទួលនោះពីណាពីណាក៏ចង់ចុះឈ្មោះដើម្បីឲ្យគេអាចទូសូមព្រះជាម្ចាស់នៅអ្វីដែលគេចង់បានបើដឹងថាគេបានទទួលនោះនៅពេលដែលក្តីសុបិនរបស់អ្នកបែកខ្ចាយហើយពាក្យអធិដ្ឋានរបស់អ្នកមិនត្រូវបានឆ្លើយតបចូររំលឹកខ្លួនឯងថាសេចក្តីស្រឡាញ់របស់អ្នកចំពោះទ្រង់ត្រូវតែលើសពីអំណោយដែលទ្រង់ប្រទានដល់អ្នកលើសពីអធិដ្ឋានដែលទ្រង់ឆ្លើយតបចំពោះអ្នកនិងលើសពីព្រះពរដែលទ្រង់ចាក់បង្ហូរចូលក្នុងជីវិតរបស់អ្នកទៅទៀតពេលខ្លះពួកឈ្មួញដែលមានល្បិចនឹងប្រើផែនការមួយដែលមានឈ្មោះថាជាប់នុយហើយក្រឡាសំដីឧទាហរណ៍ថាពួកគេបានផ្សព្វផ្សាយផលិតផលមួយនៅក្នុងតម្លៃមួយដ៏ថោកនេះហើយគឺជានុយរបស់គេហើយលោកអ្នកក៏បានឆ្លើយតបចំពោះការផ្សព្វផ្សាយនោះលោកអ្នកក៏ចាប់អារម្មណ៍ហើយទៅហាងរបស់គេប៉ុន្តែពេលដែលអ្នកទៅដល់គេបែរជាប្រាប់អ្នកវិញថាផលិតផលដែលផ្សាយនោះលក់អស់ហើយប៉ុន្តែគេនៅមានផលិតផលផ្សេងទៀតដែលល្អជាងប៉ុន្តែវាមានតម្លៃថ្លៃជាងនេះបន្តិចនេះហើយជាការក្រឡាស់សម្ដីរបស់គេព្រៃមិនអាចស្ដាប់ជាទីស្រឡាញ់ព្រះជាម្ចាស់មិនដែលប្រើយុទ្ធសាស្ត្រនេះឡើយទ្រង់មានបរិហារតីមួយសម្រាប់អ្នកដែលអ្នកអាចមានលក្ខខណ្ឌខុសប្លែកពីគោលបំណងរបស់អ្នកហើយតាមរយៈគ្រានៃការលបងលោនិងទុកលំបាកនោះអ្នកនឹងមានពិសោធន៍អំពីភាពធំអស្ចារ្យរបស់ទ្រង់ហើយចុងបញ្ចប់អ្នកនឹងនិយាយថាអោព្រះបិតាអើយសូមឲ្យសម្រេចតាមប្រហារតីរបស់ទ្រង់ចុះលោក Hudson Taylor ជាបេសកជនម្នាក់ទៅកាន់ប្រទេសចិនមានប្រសាសន៍ត្រូវណាស់ថាព្រះជាម្ចាស់តែងតែប្រទាននូវអ្វីដ៏ល្អបំផុតដល់មនុស្សទាំងឡាយណាដែលឲ្យទ្រង់ជាអ្នកសម្រេចចិត្តសូមទទួលការលើកទឹកចិត្តចុះត្បិតព្រះជាម្ចាស់នៅតែគ្រប់គ្រងលើស្ថានភាពរបស់អ្នកហើយទ្រង់តែងតែយកចិត្តទុកដាក់ចំពោះប្រជារាស្ត្ររបស់ទ្រង់ជានិច្ចសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរលូកាបាទជំពូក40ពីខទី1ដល់ខទី23អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org